មុននឹងចូលវីដេអូមួយនេះខ្ញុំសូមឲ្យអ្នកនរគ្នាចុច Subscribe Button ម្នាក់មួយផងហើយកុំភ្លេចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel Steven Cheam របស់ខ្ញុំជំរាបសួរសួស្ដីអ្នកនរគ្នាជួបខ្ញុំក្នុងវីដេអូថ្មីមួយទៀតដែរខ្ញុំ Steven យកទៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយពី Topic មួយដែលអ្នកនរគ្នាតែងទន្ទឹងរង់ចាំគឺ Topic ទាក់ទងជាមួយនឹងការពត់ដំណងថ្មីខ្ញុំធ្លាប់ផុសវីដេអូមួយតទៅជាមួយនឹងការពត់ដំណងថ្មីម្ដងហើយក្នុងវីដេអូហ្នឹងគឺខ្ញុំទទួលបានខមមិនច្រើនមែនតើហើយជាមួយនឹងសំណួរច្រើនមែនតើពីអ្នកនរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងយកសំណួរទាំងនោះមកឆ្លើយក្នុងវីដេអូមួយនេះហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចជួយដោះស្រាយបញ្ហាហើយជាមួយនឹងចម្ងល់អ្នកនរគ្នាបានតទៅជាមួយនឹងការពត់ដំណងថ្មីសំណួរដែលខ្ញុំទទួលបានគឺមានដូចជាសួស្តីលោកគ្រូចប់ថ្មីយើងខូចធ្លាប់ប៉ះនឹងត្បាតសរសៃតើអាចពត់បានដែរឬទេអូខេអញ្ចឹងសុខចិត្តតាមមួយសំណួរនេះខ្ញុំចង់បញ្ជាក់ថាថ្មីដែលត្បាតសរសៃហើយគឺអាចពត់បានគ្រាន់តែវាត្រូវការរយៈពេលយូរជាងថ្មីដែលអត់ទាន់យកសរសៃហើយមានន័យថាម៉េចមានន័យថានៅពេលដែលថ្មីដែលយកសរសៃហើយវាអត់មានសរសៃឈាមមកចិញ្ចឹមថ្មីយ៉ាងទៀតទេដោយសារតែថ្មីហ្នឹងគឺបានងាប់បាត់ទៅហើយអញ្ចឹងជាលក្ខណៈនៅជុំវិញហ្នឹងគឺវាអត់សូវមាំដោយតែថ្មីតែយើងមានសរសៃឈាមមកចិញ្ចឹមធម្មតាឯងអញ្ចឹងសម្រាប់ case អ្នកជំងឺដែលគាត់បានយកសរសៃថ្មីចេញហ្នឹងហើយហ្នឹងណាគឺគាត់ត្រូវការរយៈពេលយូរជាងអ្នកដែលមានថ្មីដែលអត់ទាន់យកសរសៃហើយសំណួរមួយទៀតគឺសំណួរដែលងាយឆ្លើយមែនតើអ្នកគ្នាសំណួរនោះគឺថាចោះបាទអង្កុយស៊ីចង់ពត់អាចដកអត់សំណួរនេះគឺបើគិតទៅយើងត្រូវការពិនិត្យតាមការជាក់ស្ដែងណាចំពោះអ្នកជំងឺណាដែលគាត់មានថ្មីត្បៀតខ្លាំងគេហៅថា crowding ណាអញ្ចឹងនៅក្នុងមាត់គាត់គឺគាត់អត់មាន space ឬក៏ចន្លោះដែលដើម្បីធ្វើឲ្យថ្មីពត់មកឲ្យវាត្រង់ជួរឡើងវិញទេអញ្ចឹងអ្នកគ្រូពេទ្យឬក៏លោកគ្រូពេទ្យឯកទេសពត់ថ្មីហ្នឹងគាត់នឹងអាចដកថ្មីដើម្បីយកចន្លោះហ្នឹងដើម្បីទាញពត់ថ្មីហ្នឹងឲ្យត្រង់បានអញ្ចឹងមានថាបើថ្មីហ្នឹងពុកហើយស្រាប់ហើយឬក៏ថ្មីហ្នឹងគ្រប់ជាតិព្យាបាលហើយស្រាប់ហើយអញ្ចឹងពួកគាត់នឹងដកថ្មីហ្នឹងចោលដោយសារតែគាត់អត់អាចទៅដកថ្មីណាដែលកំពុងតែមានសុខភាពល្អឯងគាត់នឹងទៅដកថ្មីណាដែលគាត់ថាវាអត់អាចនៅជាមួយយើងយូរអង្វែងបានសំណួរមួយទៀតគឺសំណួរដែលរៀងផ្លែងតិចគឺគាត់បានសួរថាពត់ថ្មីអញ្ចឹងសថ្មីអត់បងអញ្ចឹងចម្លើយនៃសំណួរនេះគឺខ្ញុំចង់ប្រាប់ថាការពត់ថ្មីគឺវាអត់មានតាក់ទងជាមួយនឹងធួឲ្យថ្មីសឯងគោលបំណងនៃការពត់ថ្មីរបស់យើងគឺយើងចង់ឲ្យថ្មីយើងមានសភាពត្រង់ជួរឡើងវិញហើយខំកំណាំត្រូវគ្នាឡើងវិញណាគោលបំណងយើងមិនមែនចង់ឲ្យថ្មីសឯងអញ្ចឹងការពត់ថ្មីគឺអត់ធ្វើឲ្យថ្មីសឯងតែបើអ្នកឲ្យចាំបានថ្មីសអ្នកឲ្យអាចប្រើជាមួយនឹង home whitening kit របស់បានឬក៏អ្នកឲ្យអាចទៅ clinic ថ្មីដើម្បីធ្វើ chair side whitening ក៏បានដែរចឹងជម្រើសគឺមាន2 home whitening kit មួយ chair side whitening តែសម្រាប់អ្នកដែលកំពុងទៅពត់ថ្មីគឺខ្ញុំអត់ recommend ឲ្យគាត់ទៅធ្វើ whitening ទេដោយសារអីនៅពេលដែលគាត់ធ្វើ whitening ហើយថ្មីគាត់ពេលដោះ brace ឬក៏ដោះអាដែកយ៉ាងចេញមកគឺថ្មីគាត់សតែជុំវិញដែកហ្នឹងឯងតែអាកន្លែងដែកដែលគាត់ដាក់ហ្នឹងគឺនឹងមានស្នាមលឿងអញ្ចឹងវាមានន័យថាថ្មីគាត់នឹងមាន two tone គឺមានពណ៌ពីរពណ៌លឿងនិងពណ៌សគឺវាស្អាតទេខ្ញុំរិទ្ធមិនថាបងប្អូនដែលគាត់កំពុងទៅពត់ថ្មីគឺអត់គួរណាធ្វើ whitening ទេតែបើបងប្អូនណាដែលអត់បានពត់ថ្មីណាឬក៏អត់មាន brace ក្នុងមាត់ណាអ្នកអរគេអាចធ្វើ whitening បានហើយការធ្វើ whitening ហ្នឹងគឺវា effective មែនតើមានថាវានឹងផ្ដល់លទ្ធផលឲ្យអ្នកគ្នាល្អមែនតើបើអ្នកគ្នាចាប់បានថ្មីសប៉ុន្តែអ្នកទាំងអស់គ្នាអាចប្រឈមជាមួយនឹងភាពស្រីវតិចតាក់ទងជាមួយនឹងបន្ទាប់ពីយើងធ្វើ whitening ហើយប៉ុន្តែភាពស្រីវហ្នឹងគឺយើងអាចលុបបំបាត់បានដោយយើងប្រើជាមួយនឹង tool smooth ឬក៏យើងអាចលាបថ្នាំថ្មីបន្ទាប់ពីយើងខំពុំ whitening នឹងហើយភាពច្រើនសំណួរដែលខ្ញុំទទួលបានគឺថាបងតើថ្មីខ្ញុំអញ្ចឹងពត់បានអត់ថ្មីខ្ញុំអញ្ចឹងពត់បានអត់អញ្ចឹងតើតោះជាមួយនឹងថ្មីពត់បានអត់ពួកគាត់បានប្រាប់ខ្ញុំថាអូខេអ្នកខ្លះមានថ្មីខូចខាងលើអ្នកខ្លះមានថ្មីខូចខាងក្រោមអ្នកខ្លះក៏អត់មានថ្មីស្គាមពី3ឬក៏អ្នកខ្លះគាត់ថ្មីគាត់ដង្កូវស៊ីឬក៏ពុកថ្មីហើយអ្នកខ្លះថ្មីគាត់គឺស្រោបថ្មីហើយអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាករណីទាំងអស់ហ្នឹងដំបូងគឺអ្នកខ្លះត្រូវទៅជួបតរ8ឬក៏គ្រូពេទ្យឯកទេសខាងពត់ថ្មីហ្នឹងដើម្បីពិនិត្យឲ្យបានច្បាស់ដោយសារតែជាទូទៅគឺគាត់អាចពត់បានតែគ្រាន់តែគាត់រយៈពេលនៃការពត់ថ្មីពីម្នាក់ទៅម្នាក់គឺខុសគ្នារបៀបនៃការពត់ថ្មីរបស់អ្នកជំងឺម្នាក់ទៅអ្នកជំងឺម្នាក់គឺខុសគ្នាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាអ្នកដែលខូចធ្ងន់ធ្ងរបណ្ដោយអ្នកដែលធ្លាប់ប៉ះថ្មីក៏ដោយអ្នកដែលធ្លាប់ស្រោបថ្មីក៏ដោយអ្នកដែលធ្លាប់ព្យាបាលថ្មីក៏ដោយគឺពួកគាត់នៅតែអាចពត់ថ្មីបានអញ្ចឹងក្នុងករណីមួយទៀតគឺគាត់បានសួរខ្ញុំថាតើយើងអាចពត់ដោយមិនបាច់ដកថ្មីបានអត់អូខេតើតើជាមួយនឹងសំណួរមួយនេះបើសិនជាប្អូនមានថ្មីដែលអត់សូវជ្រួលគ្នាខ្លាំងឬក៏ថ្មីគាត់មានចន្លោះច្រើនច
ជាទូទៅគឺពួកគាត់អត់ត្រូវការដកថ្មីដើម្បីពត់ថ្មីនឹងឲ្យធ្លងឡើងវិញទេអញ្ចឹងខ្ញុំនៅតែនិយាយដែរគឺពួកគាត់ត្រូវការពិនិត្យឲ្យច្បាស់សិនតែបើគាត់មើលថ្មីខ្លួនឯងហើយគាត់គិតថាថ្មីគាត់គឺមានចន្លោះច្រើនឬក៏ថ្មីគាត់គាត់តែចេះពឹសតិចតួចតិចតួចអ្នកខ្ញុំមិនចាំបាច់បារម្ភថាអ្នកខ្ញុំត្រូវការដកថ្មីទេតែការដកថ្មីហ្នឹងក៏វាអាចជួយអ្នកខ្ញុំមួយទៀតដែរដោយសារអីបើអ្នកខ្ញុំចង់បានថ្មីរបៀប U shape ហ្នឹងមិនចេញមករៀងវែងចេះហ៎អញ្ចឹងការដកថ្មីគឺវាអាចជួយអ្នកខ្ញុំបានដោយសារតែការដកថ្មីស្គីមតូចហ្នឹងនៅពេលយើងពត់ហើយគឺវាអាចជួយឲ្យយើងសើចចេញមកជារបៀប U shape ហ៎អ្នកខ្ញុំដកតែថប់ឃើញតារាថៃឬក៏អ្នកដែលពត់ថ្មីហើយហើយសាយមកគឺរបៀបយូយូអញ្ចឹងឯងអសយូហ៎ចាំឲ្យថាពួកគាត់ជាទូទៅពួកគឺពួកគាត់ត្រូវការដកថ្មីដើម្បីពត់ថ្មីឲ្យចេញរៀងបែបហ្នឹងសំណួរមួយទៀតដែលខ្ញុំទទួលបានគឺថាចោះរបស់ដែលត្រជាក់ត្រូវតមអត់បងនៅពេលដែលដាក់ហ្នឹងខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងពត់ថ្មីគឺយើងអត់ត្រូវការតចំណែហ្នឹងដែលត្រជាក់ឬក៏ដកចំណែហ្នឹងដែលក្តៅទេគឺយើងអាចញ៉ាំធម្មតាបានតែគាត់តែយើងត្រូវការតចំណែហ្នឹងណាដែលរឹងខ្លាំងពីព្រោះថាចំណែហ្នឹងដែលរឹងគឺនៅពេលដែលយើងញ៉ាំយើងអាចធ្វើឲ្យ bracket ឬក៏ដែកដែលយើងដាក់ជាប់ថ្មីហ្នឹងវាជ្រុះបានហើយនៅពេលដែលយើងជ្រុះដែកហ្នឹងមួយមួយអ្នកអរគុណនឹងខាត់ពេលក្នុងការពត់ថ្មីអូមកថាយើងត្រូវការពត់ថ្មីតែមួយឆ្នាំកន្លះហេតែដល់តែយើងអាសាជួប bracket ពេកធ្វើឲ្យ process នៃការពត់ថ្មីហ្នឹងគឺវា delay អ្នកទាំងអស់គ្នាអាចនឹងពត់ថ្មីមិនមួយឆ្នាំកន្លះទៀតទេគឺអាចចូលដល់មួយឆ្នាំកន្លះបុក3ខែឬក៏មួយឆ្នាំកន្លះទៅ2ឆ្នាំហ្មងអ្នកទាំងអស់គ្នាមួយទៀតសំណួរដែលតកតជាមួយនឹង skeletal មានថាតកតជាមួយនឹងឆ្អឹងមុខគឺពួកគាត់បានសួរថាបើមាត់យើងក៏ហាប់ពត់ទៅបាត់ក៏ហាប់អត់បងអបមាថាអ្នកអរគ្នាមានមុខរបៀបប៉ុយមកខែចេះណាប៉ុយមកខែចេះចកាចេះគេហៅយ៉ាងគេអញ្ចឹងឬក៏មុខមួយទៀតគឺអ្នកអរគ្នាមានមុខរបៀបខាងលើនេះគឺវារៀងប៉ុយមកចេះតែនេះគឺហប់ចូលក្នុងវិញអញ្ចឹងមានថាបើអ្នកអរគ្នាមានគេហៅថា severe skeletal crassly ឬក៏ severe skeletal crass 2ហ្នឹងគឺអ្នកអរគ្នាត្រូវការចំណាយក្នុងការពត់ថ្មីផងបន្ទាប់ពីអ្នកខ្ញុំពត់ថ្មីហើយអ្នកខ្ញុំត្រូវទៅជួបអូតូញ៉ាទិកសឺជិនដែលពួកគាត់គឺជាអ្នកឯកទេសពត់ថ្មីប៉ុន្តែខាងវះកាត់ឆ្អឹងមុខមានន័យថាពួកគាត់ត្រូវការចំណាយពេលហើយមួយចំណាយថវិកាតាក់ទងជាមួយនឹងការពត់ថ្មីផងហើយជាមួយនឹងការវះកាត់ឆ្អឹងមុខផងដើម្បីឲ្យពួកគាត់បានមុខស្មើល្អឡើងវិញហើយជាមួយនឹងកំណាំថ្មីដែលធំត្រូវឡើងវិញចាំថ្ងៃនេះខ្ញុំសូមឆ្លើយតែសំណួរប៉ុណ្្នឹងទេហើយបើអ្នកខ្ញុំមានចម្ងល់ផ្សេងទៀតតាក់ទងជាមួយនឹងការពត់ថ្មីឬក៏តាក់ទងជាមួយនឹងសុខភាពមាត់ថ្មីយើងទូទៅអ្នកនរអរគ្នាអាច comment នៅខាងក្រោមវីដេអូមួយនឹងបានខ្ញុំនឹងព្យាយាមឆ្លើយចម្ងល់ឲ្យអ្នកនរអរគ្នាអញ្ចឹងអរគុណអ្នកនរអរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះបាទអ្នកនរអរគ្នាចូលចិត្តសូម like វីដេអូមួយនេះផងអរគុណច្រើនអ្នកនរអរគ្នាជួបគ្នាក្នុងវីដេអូក្រោយជម្រាបលាបាយបាយ